អត់បាខេតគាត់ចូលការ៉ាខេម្ដងម្ដងលុយធីបស្រី50 50ទៅខ្ញុំថាបោះរ៉ាគេប៊ូទៅស្បត់ឡើងបំដៃចូលការ៉ាខេស្បត់មើលទៅចវាយស្រុកគាត់ធ្លាប់ចូលការ៉ាខេជួបគាត់តែចូលហាងហុកហុកខ្ចោះជួបខ្ញុំដែរហ្នឹងហើយចវាយខេគាត់ធ្លាប់ចូលការ៉ាខេដូចគ្នាខ្ញុំក៏ធ្លាប់ចូលការ៉ាខេដែរឲ្យគិតថាថ្ងៃហ្នឹងមិនបាច់ចូលការ៉ាខេ2ថ្ងៃជួយដី2ឡានជូនប្រជាពលរដ្ឋថ្ងៃហ្នឹងឬក៏ធ្វើការងារហ្នឹងមើលធ្វើឲ្យចេញមួយមើលកុំឲ្យចម្លាយដដែលដដែលពេកបាទសូមគ្រប់នឹងសំណពរឲ្យសូមមកនឹងសូមដីច្បាយខេត្តសាឡានក៏បានដែរសូមធ្វើប៉ុណ្ណឹងកុំឲ្យប្រជាពលរដ្ឋហៅខ្ញុំបន្លាយច្រើនដងពេកអីខ្ញុំបន្លាយលើកទី2លើកទី1គឺខេត្តដោះឲ្យហើយនៅប៉ុន្តែយ៉ាប៉ែនៅស្ដាយលូនេះយ៉ាប៉ែនៅស្ដាយលូមកកាយយកលូឥឡូវបែកលូហើយឥឡូវគាត់លេងថាលេងយកលូហើយនេះមកនេះហើយប្រជាពលរដ្ឋតវ៉ាទៀតហ្នឹងតវ៉ាសុំបើកផ្លូវដោយសារស្រូវខាងក្រោយទុំហើយហើយបាក់ហើយអញ្ចឹងនេះអាអេសកាម៉ូទ័រអាស្អីនេះអូនេះហ្នឹងហើយមកដឹកស្រូវឲ្យវាផ្លូវចូលហ្នឹងហើយឥឡូវនេះមិនបាច់វែងឆ្ងាយទេបើសិនជាខ្ញុំធ្វើខ្ញុំធ្វើបានប៉ុន្តែប្រជាពលរដ្ឋនៅឃើញថាអ្នកកសែតអត់លុយអញ្ចឹងណាអញ្ចឹងគាត់អាណិតអ្នកព័ត៌មានហ្នឹងហើយឲ្យប្រជាពលរដ្ឋធ្វើប្រជាពលរដ្ឋថាមិនធ្វើទេអ៊ំនេះយាយបែនេះអ្នកកាយឲ្យយាយបែកាយទៅហើយបែថាអត់កាយអត់ធ្វើទេបើចង់ធ្វើធ្វើខ្លួនឯងទៅអត់ដេញដោគ្នាចុះឡើងចុះឡើងឥឡូវសុំសុំចបាយខេតបាឡានក៏បានចបាយស្រុកបាឡានក៏បានដែរឬក៏ធ្វើការងារនឹងមើលធ្វើឲ្យចេញមួយមើលកុំឲ្យចម្លាយដដែលដដែលពេកហ្នឹងហើយដោយសារតែប្រហែលសុំអីសុំថ្ងៃកាយបានសុំអីសាមួយថ្ងៃណាដោយសារកម្មវិធីមួយថ្ងៃគាត់ហ្នឹងអឺមកកាយយកលូនេះបើខូចផ្លូវតែប្រៃប្រាស់ស្អីហ្នឹងហើយលូពេលលើគាត់ថាលូគាត់ដាក់យូរហើយអាពេលដាក់គឺដាក់ដាក់យកដីហ្នឹងដល់ពេលឥឡូវវាយកបានស៊ីមិនបែកក៏កាយយកចេញវិញនិយាយចឹងទៅឲ្យឆាប់ចប់ណែស៊ីមិនបែកនៅដោយសារអីដោយសារតែប្រជាពលរដ្ឋតវ៉ាចូលឡើងចូលឡើងទៅបើកផ្លូវ40ម៉ែត្របើកហើយដល់ពេលបើកហើយបើទៅស្ដាយលូកាយលូយកវិញទៅហ្នឹងហើយស៊ីមិនបែកឥឡូវខូចផ្លូវហើយសុំ2ឡានមកកុំឲ្យខ្ញុំឡាយទៀតសុំឲ្យឆាប់ឆាប់ដោយសារនៅខាងក្រោយស្រីទុំហ្នឹងប្រជាពលរដ្ឋតវ៉ានេះនោះដឹកដឹកដីអីនោះមកសុំមកឡើយមកហើយអាសុំមកឡើយមកហើយ ស្រូវទុំហើយ ស្រូវទុំហើយស្រូវទុំពេញស្រែអត់មានអ្នកច្រូតហ្នឹងហើយ រត់ដំណោះដល់ស្រែបានផ្លូវជារត់ចូលថ្ងៃនឹងត្បូងយើង ហ្នឹងហើយសុំចូលហ្នឹងហើយអើសុំឲ្យបានស្រុកអើចបាយខេតចូលមកចបាយខេតក៏ប្តឹងឯងចបាយស្រុកក៏ប្តឹងឯងទៅពេលមិនសុំទៅ ខេត្តប្រសាឲ្យរកដីបានផង ហ៎សុំថ្មមួយឡានពីរឡានមកតែគាត់អត់លុយទេ ចឹងបាទថាឥឡូវឲ្យដំណោះដល់ស្រែបានផ្លូវ អត់បាខេតគាត់ចូលការ៉ាខេម្ដងម្ដងលុយធីបស្រី50 50ទៅចបាយស្រុកក៏ធីបបាទចូលការ៉ាខេឡើយសួរខ្ញុំនិយាយឥឡូវបើហ៊ានខ្ញុំថាបោះរ៉ាគេប៊ូទៅស្បត់ឡើងបំដៃចូលការ៉ាខេស្បត់មើលទៅមកខ្ញុំមិនដឹងសាក់មើលទៅចវាយស្រុកគាត់ធ្លាប់ចូលការ៉ាខេជួបគាត់តែចូលហាងហុកហុកខ្ចោះជួបខ្ញុំដែរហ្នឹងហើយចវាយខែគាត់ធ្លាប់ចូលការ៉ាខេដូចគ្នាខ្ញុំក៏ធ្លាប់ចូលការ៉ាខេដែរហ្នឹងហើយឥឡូវសុំសុំសុំ2ឡានមកណែគិតថាថ្ងៃហ្នឹងឲ្យគិតថាថ្ងៃហ្នឹងមិនបាច់ចូលការ៉ាខេ2ថ្ងៃជួយដី2ឡានជូនប្រជាពលរដ្ឋថ្ងៃហ្នឹងណាចបាយស្រុកមួយឡានចបាយខេត្តមួយឡានមកអរគុណច្រើនបាទបិទណាកូនចាឥឡូវយើងបិទការឡាយតាមនេះសូមអរគុណរាល់ការអត្ថាធិប្បាយចាំសូមអរគុណនិងសូមគោរពលា។